ក្រោយឲ្យរៀងនារីស្រស់ស្អាតហូបសាត់ប្រៃថ្ងៃមុនបង្ហាញខ្លួននៅប៉ូពូលីធ្វើកិច្ចសន្យាហើយមហាជននៅលេងបណ្ដាញសង្គមបាននាំគ្នាផ្ទុះមតិរិះគន់ទៅលើវីដេអូចំអិនម្ហូបមួយដែលបានបង្ហោះនាពេលថ្មីៗនេះលើ នេរីម្នាក់បានយកសັດចង្អៀលខ្ចងជាសັດកម្រមកឆាក់ក្តៅបរិភោគបន្ទាប់ពីបានបង្ហោះនៅវីដេអូនេះបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមផ្ទុះការរិះគន់យ៉ាងខ្លាំងដោយមានអ្នកខ្លះបានបញ្ចេញមតិថាវាជាសັດប្រៃដែលចិត្តផុតពូជហើយមិនគួរណាយកមកបរិភោគទេហើយការបរិភោគសັດប្រៃគឺជាអំពើខុសច្បាប់ជាដើមយ៉ាងណាមិញនៅថ្ងៃទី21ខែតុលាឆ្នាំ2022គេសង្កេតឃើញថាស្ត្រីខាងលើបានបង្ហាញវត្តមាននៅប៉ុស្តិ៍នគរបាលរដ្ឋប
ចំពោះការផុសវីដេអូដោយខ្វះការពិចារណាបែបនេះ។